សេចក្តីជូនដំណឹងស្តីពីរបៀបតាមដានវឌ្ឍនភាពសំណើសុំសេវាសាធារណៈសំណើសុំចុះកិច្ចព្រមព្រៀងឬទូទាត់ថវិកាពីបសស.និងការដាក់ពាក្យទៅធ្វើការនៅក្រៅប្រទេសដើម្បីធានានូវគណនេយ្យភាពតម្លាភាពនិងសុចរិតភាពនៃការផ្តល់សេវាសាធារណៈរបស់ក្រសួងការស្នើសុំចុះកិច្ចព្រមព្រៀងមូលដ្ឋានសុខាភិបាលជាមួយបសស.សំណើសុំទូទាត់ថវិកាជូនមូលដ្ឋានសុខាភិបាលជាដៃគូបសស.និងការដាក់ពាក្យស្នើសុំចេញទៅធ្វើការនៅក្រៅប្រទេសនាពេលកន្លងមកក្រសួងបានដាក់ឲ្យដំណើរការនៅប្រព័ន្ធតាមដានវឌ្ឍនភាពសំណើសុំសេវាសាធារណៈឬពាក្យស្នើសុំនានាដែលអនុញ្ញាតឲ្យអ្នកស្នើសុំទាំងអស់អាចតាមដាននៅវឌ្ឍនភាពសំណើសុំរបស់ខ្លួនថាកំពុងស្ថិតក្នុងដំណាក់កាលណាមួយក្នុងន័យនេះដើម្បីបង្ការការឆោបោកឬការមិនទទួលខុសត្រូវរបស់បុគ្គលណាមួយជាថ្មីម្ដងទៀតក្រសួងសូមជូនដំណឹងនិងលើកទឹកចិត្តដល់សាធារណជនកម្មករនយោជិតនយោជកនិងម្ចាស់មូលដ្ឋានសុខាភិបាលសូមបន្តប្រើប្រាស់ប្រព័ន្ធតាមដានវឌ្ឍនភាពសេវាសាធារណៈឬពាក្យស្នើសុំនានានេះឲ្យបានទូលំទូលាយដោយអនុវត្តដោយខាងក្រោម 1. នៅពេលស្នើសុំសេវានានាត្រូវទាមទារលេខកូដតាមដានសេវាសម្រាប់តាមដានសំណើរបស់ខ្លួន 2. ក្រោយទទួលបានលេខកូដត្រូវវាយបញ្ចូលលេខកូដនេះនៅក្នុងគេហទំព័រ https://tracking.mlvt.gov.kh/ ដើម្បីតាមដានវឌ្ឍនភាពសំណើរបស់ខ្លួនថាកំពុងស្ថិតក្នុងដំណាក់កាលណាសម្រាប់ព័ត៌មានបន្ថែមសាធារណជនកម្មករនយោជិតនយោជកនិងម្ចាស់មូលដ្ឋានសុខាភិបាលអាចទំនាក់ទំនងមកក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតាមរយៈប្រព័ន្ធ Hotline លេខ1286ឬ1297ក្រុម Telegram សម្រាប់នយោជកនិងក្រុម Telegram សម្រាប់កម្មករនយោជិតដែលអាចភ្ជាប់តាមរយៈការ Scan QR Code ខាងក្រោមជាមួយគ្នានេះសាធារណជនកម្មករនយោជិតនយោជកនិងម្ចាស់មូលដ្ឋានសុខាភិបាលដែលមានការមិនពេញចិត្តឬមានមន្ទិលសង្ស័យឬមានបំណងចង់ប្តឹងបុគ្គលណាមួយក៏អាចដាក់ពាក្យបណ្តឹងអនាមិកតាមរយៈគេហទំព័រ https://feedback.mlvt.gov.kh ផងដែរអាស្រ័យដោយបានជម្រាបជូនខាងលើសូមសាធារណជនជាពិសេសកម្មករនយោជិតនយោជកនិងម្ចាស់មូលដ្ឋានសុខាភិបាលជ្រាបជាព័ត៌មានថ្ងៃអង្គារ1កើតខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី3ខែកញ្ញាឆ្នាំ2024 Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ